សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើនំបញ្ចុកទឹកត្រីផ្អែមគ្រឿងផ្សំមានសាច់ជ្រូកបង្គានំបញ្ចុកសណ្តែកបណ្ដុះជីគ្រប់មុខសាឡាត់ត្រសក់ការ៉ុតគ្រឿងផ្សំទឹកត្រីផ្អែមមានអំពិលទុំម្ទេសខ្ទឹមសខ្ទឹមក្រហមសណ្តែកដីទឹកត្រីស្ករសប៊ីចេងពេលទឹកពុះយើងចាប់ផ្ដើមដាក់ស្លឹកក្រូចម្ដេងគល់ស្លឹកគ្រៃបន្ទាប់មកដាក់សាច់ចូលចាពេលយើងដាក់សាច់រួចហើយយើងចាប់ផ្ដើមដាក់ស្ករសអំបិលប៊ីចេងចូលដើម្បីឲ្យសាច់ជ្រូកយើងមានរសជាតិកាន់តែឆ្ងាញ់ចាយើងធ្វើការរំងាស់រហូតដល់សាច់ជ្រូករបស់យើងឆ្អិនល្អបន្ទាប់មកស្រង់ដាក់ចានទុកមួយឡែកយើងយកបង្គាមកស្រុះជាមួយនឹងទឹកសាច់ជ្រូកដែលកំពុងពុះចាស្រុះរហូតដល់ឆ្អិនស្រង់ទុកមួយឡែកយើងចាប់ផ្ដើមធ្វើទឹកត្រីផ្អែមបុកខ្ទឹមសនិងម្ទេសដាក់ស្ករសនិងប៊ីចេងចូលបុកជាមួយនឹងខ្ទឹមសនិងម្ទេសឲ្យម៉ត់ល្អតបមកដួសដាក់ចានដែលមានខ្ទឹមក្រហមនិងការ៉ុតបន្ទាប់មកទៀតចាប់ផ្ដើមចាក់ទឹកត្រីចូលដាក់ទឹកអំពិលទុំចូលចាសណ្តែកនេះយើងយកមកបុកបន្ទាប់មកដួសដាក់ចានទឹកត្រីរបស់យើងកូរឲ្យសព្វឲ្យចូលជាតិគ្នាជាការស្រេចនំបញ្ចុកទឹកត្រីផ្អែមរបស់យើងបានរៀបចំរួចរាល់យើងអាចញ៉ាំនំបញ្ចុកដោយផ្ទាប់ជាមួយនឹងបន្លែនិងសាច់បន្ទាប់មកយើងជ្រក់ទឹកត្រីឬក៏យើងអាចរៀបជាឈុតក៏បានមាននំបញ្ចុកសាច់បន្លែទឹកត្រីចាលាយចូលគ្នាជាការស្រេចសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ